យើងរកស៊ីយើងបង្កើតអាជីវកម្មមួយយើងអត់ត្រូវខ្មាស់គេទេអូនទោះបីអាជីវកម្មហ្នឹងតូចក៏ដោយធំក៏ដោយបើឥឡូវតែគិតថាអាជីវកម្មដែលបើកដំបូងហ្នឹងវាតូចខ្មាស់គេអត់ហ៊ានធ្វើវាអូនឯងគ្មានថ្ងៃជោគជ័យទេអូនធ្វើអ្វីក៏ដោយគេចាប់ផ្ដើមពីតូចរហូតទៅដល់ធំឃើញពូឯងអាធូដេក៏ពូអាចជិះបានជិះយកវាមកផ្សព្វផ្សាយផលិតផលរបស់ពូបាច់តតែមានឡានជិះក៏ពូអាចធ្វើបានសំខាន់យើងត្រូវចេះច្នៃប្រឌិតផលិតផលរបស់យើង តែខ្លួនសង្ហាបាទចូលផ្សារទៅលើចេះមកមានអាណាថាយើងក្រឃើញទេតាមពិតហ្នឹងជាអធុដេមកទេឲ្យតែយើងមានគំនិតច្នៃប្រឌិតក្នុងខ្លួនសូម្បីអប្រគុណអាចក៏យើងអាចយកធ្វើជាទីតាំង promotion ផលិតផលរបស់យើងបានដែរឃើញទេថតទៅចូលធ្វើពីផលិតផលរបស់យើងទៅដើរបង្ហាញម៉ូដចង់រំរំទៅទៅក្បាលណាហើយចង់ដើរបង្ហាញម៉ូដក៏ដើរទៅដើរក៏ចេញទៅវិញទៅមានអីពិបាកតបពីថតផលិតផលរបស់យើងហើយឆ្លៀតពេលដើរមើល AC តិចទៅមានអីឃើញទេហើយថាអត់មានអីលុយទិញ AC ទេក៏បាច់ស៊ីទៅទៅអូបាយកកផ្ទះទៅវាអស់លុយតិចផងតោះហើយគេសួរថាសាប៊ូហ្នឹងគុណភាពវាមិនយើងប្រាប់គេទៅសាប៊ូហ្នឹងព្យាបាលមុខខ្មោចមុខដែលមានប្រហោងធំធំអីដាក់ទៅទៅខ្ញុំធានាឲ្យប្រើវាទៅខ្ញុំឲ្យអ្នកមុខខ្មោចរុនញើសខ្ញុំធំធំណាស់ហើយបន្ទាប់ពីលាងពីប្រើវារយៈពេលមួយអាទិត្យមកនេះលទ្ធផលខ្ញុំចេញហើយឃើញទេវាជួយបតឹងស្បែកមុខខ្ញុំខ្លាំងមែនតើបងប្អូនដែលគាត់មានមុខប្រហោងមុខខ្មោចនេះបាច់ហក់មួយអាសាប៊ូនេះទេខ្ញុំនិយាយមែនខ្ញុំនិយាយតាម